ប្រមិត្តជាទីមេត្រីអនុស៊ីឆាណែលបានវិលមកជួបប្រមិត្តសាជាថ្មីទៀតហើយជំនួសប្រមិត្តក្តៅក្តៅដោយព្រមមានមួយនេះលើកឡើងពីអ្នកឆ្លងកូវីដ-19មានចំនួន265នាក់ខណៈដែលខេត្តព្រៃវែងមានអ្នកមកពីរាជធានីភ្នំពេញរកឃើញថាឆ្លងកូវីដ-19ចំនួន4នាក់ กระทรวงสุขาภิบาลในថ្ងៃទី16ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ថ្មីរហូតដល់264នាក់ដែលភាគច្រើនបំផុតជាអ្នករស់នៅរាជធានីភ្នំពេញខណៈអ្នកជំងឺចំនួន74នាក់បានជាសះស្បើយ នឹងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យស្រាប់ពេលដែលក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងកូវីដ-19មានរហូតដល់262នាក់ស្រាប់តែមានពលរដ្ឋបានលួចចេញពីរាជធានីភ្នំពេញទៅខេត្តព្រៃវែងពេលនោះលោកអភិបាលខេត្តព្រៃវែងបានរកឃើញថា មានអ្នកឆ្លងកូវីដ-19មានរហូតដល់4នាក់យោងតាមការបង្ហោះរបស់លោកមេសុធីអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងបានសរសេររៀបរាប់ឲ្យដឹងថាការចល័តទីនេះធ្វើឲ្យនាំទុកដល់គេពេញមួយភូមិទាំងឪពុកម្ដាយនិងសាច់ញាតិខ្ញុំសូមបញ្ជាឲ្យចាត់វិធានការក្តៅការរឹតបន្តឹងការឆ្លងកាត់និងដាក់ឲ្យធ្វើចត្តាលិខិតឲ្យបានត្រឹមត្រូវដោយគ្មានការយោគយល់ដាច់ខាតជាការជម្រាបជូន សាធារណជនផងដែរថាចំពោះអ្នកលួចចល័តទីដោយមិនគោរពវិធានការរដ្ឋបាលនិងត្រូវប្រឈមទៅនឹងការទទួលទណ្ឌកម្មប្រមត្តន៍តាមមាត្រា10និងមាត្រា11នៃច្បាប់ស្តីពីកូវីដ-19ព្រមទាំងទណ្ឌកម្មរដ្ឋបាលបន្ថែមផ្សេងទៀត បន្ទាប់ពីត្រូវនាំទៅធ្វើចត្តាលិខិតរយៈពេល14ថ្ងៃរួចដែលអ្នកជំងឺកូវីដ-19ដែលបានលួចឆ្លងពីរាជធានីភ្នំពេញទៅខេត្តព្រៃវែងមានអ្នកឆ្លងរហូតដល់4នាក់នោះទី1ឈ្មោះឆាំវិនឌីភេទប្រុសអាយុ24ឆ្នាំរស់នៅក្នុងភូមិចាក់ខ្លាញ់ឃុំពីមរស្រុកពីមរខេត្តព្រៃវែងបានយកសំណាក់ទៅផលិតថ្ងៃទី13ខែមេសាយកទី1គាត់មកពីរាជធានីភ្នំពេញទី2មានឈ្មោះថាយាវឡនភេទស្រីអាយុ46ឆ្នាំរស់នៅក្នុងភូមិស្វាយជែកឃុំ
3មានឈ្មោះឆែមភាភេទប្រុសអាយុ43ឆ្នាំរស់នៅក្នុងភូមិកូនពោឃុំពៀនរោស្រុកស្វាយអតោខេត្តព្រៃវែងបានយកសំណាក់ទៅផលិតថ្ងៃទី14ខែមេសាយកលើកទី1គាត់មកពីរាជធានីភ្នំពេញទី4មានឈ្មោះហៀងភីភេទប្រុសអាយុ27ឆ្នាំរស់នៅក្នុងភូមិព្រៃស្រមោចឃុំអង្គរាជស្រុកប្រស្ដាច់ខេត្តព្រៃវែងបានយកសំណាក់ទៅផលិតថ្ងៃទី14ខែមេសាយកលើកទី1គាត់មកពីរាជធានីភ្នំពេញទាក់ទងទៅនឹងករណីនេះផងដែរមហាជនបានផ្ទុះប្រតិកម្មខ្លាំងសូមឲ្យអាជ្ញាធរចាត់វិធានការយ៉ាងតឹងរ៉ឹងបំផុតចំពោះជនទាំង4នាក់នេះដែលលួចឆ្លងពីរាជធានីភ្នំពេញរហូតធ្វើឲ្យមានការបារម្ភនៅខេត្តព្រៃវែងដើម្បីទទួលបានព័ត៌មានក្តៅៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា